ស្របចាប៉ីដងវែងទូទាំងប្រទេស2021ក្រោមប្រធានបទយុវជនដើម្បីវប្បធម៌ជាតិបានកំពុងឈានដល់វគ្គផ្ដាច់ព្រាត់ហើយនៅចុងសប្ដាហ៍នេះព្រឹត្តិការណ៍នេះរៀបចំឡើងរយៈពេល3ថ្ងៃចាប់ពីថ្ងៃទី15ដល់ថ្ងៃទី17ខែតុលាឆ្នាំ2021នៅសាលមហោស្រពនាយកដ្ឋានសិល្បៈទស្សនីយភាពរាជធានីភ្នំពេញនិងក្រុមធ្វើការផ្សាយផ្ទាល់តាមរយៈ Facebook Page ផ្លូវការរបស់ក្រសួងវប្បធម៌និងវិចិត្រសិល្បៈយោងតាមសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងវប្បធម៌និងវិចិត្រសិល្បៈព្រឹត្តិការណ៍មហោស្រពចាប៉ីដងវែងទូទាំងប្រទេសឆ្នាំ2021នេះរៀបចំឡើងក្នុងគោលបំណងដើម្បីចូលរួមថែរក្សាលើកស្ទួយអភិរក្សតម្លៃសិល្បៈវប្បធម៌ប្រពៃណីជាតិអត្តសញ្ញាណជាតិសម្ដៅរួមចំណែកអភិវឌ្ឍសង្គមនិងលើកកម្ពស់តេជានុភាពជាតិជាពិសេសចាប៉ីដងវែងដែលបានបញ្ចូលជាសម្បត្តិបេតិកភណ្ឌវប្បធម៌អរូបីរបស់អង្គការ UNESCO កន្លងមកមហាស្រពចាប៉ីដងវែងទូទាំងប្រទេសឆ្នាំ2021បែងចែកជា3ដំណាក់កាលដំណាក់កាលទី1បេក្ខជនបេក្ខនារីត្រូវផ្ញើវីដេអូនៃចម្រៀងចាប៉ីដងវែងមិនមានកាត់តរយៈពេល15នាទីតាមរយៈមន្ទីរវប្បធម៌និងវិចិត្រសិល្បៈអង្គការនិងសហគមន៍សិល្បៈយ៉ាងយូរត្រឹមថ្ងៃទី30ខែកញ្ញាឆ្នាំ2021ដើម្បីគណៈមេប្រយោគពិនិត្យវេតម្លៃនឹងសម្រាប់ជ្រើសបញ្ជូនទៅវគ្គពាក់កណ្ដាលផ្ដាច់ព្រាត់ការប្រកាសលទ្ធផលនៅថ្ងៃទី4ខែតុលាឆ្នាំ2021នៅតាម Page Facebook ផ្លូវការរបស់ក្រសួងវប្បធម៌និងវិចិត្រសិល្បៈចាប៉ីដងវែងសូមស្វាគមន៍បងប្អូនពូអ៊ំទាំងប្រុសទាំងស្រីអើដំណាក់កាលទី2បេក្ខជនបេក្ខនារីដែលត្រូវជាប់វគ្គជំរុះ15នាក់តម្រូវឲ្យថតជាវីដេអូពីការច្រៀងចាប៉ីដងវែងក្រោមប្រធានបទយុវជនដើម្បីវប្បធម៌រយៈពេល15នាទីមិនមានការកាត់តនិងផ្ញើត្រឡប់មកគណៈកម្មការរៀបចំមហោស្រពចាប៉ីដងវែងត្រឹមនៅថ្ងៃទី10ខែតុលាឆ្នាំ2021គណៈមេប្រយោគនឹងការប្រកាសលទ្ធផលជាប់ទៅវគ្គផ្ដាច់ព្រាត់នៅថ្ងៃទី13ខែតុលាឆ្នាំ2021តាមរយៈផេកផ្លូវការរបស់ក្រសួងវប្បធម៌និងវិចិត្រសិល្បៈបេក្ខជននឹងត្រូវមករាជធានីភ្នំពេញនៅថ្ងៃទី14ខែតុលាឆ្នាំ2021ដើម្បីត្រៀមខ្លួនចូលរួមប្រឡងក្នុងមហោស្រពចាប៉ីដងវែងទូទាំងប្រទេសឆ្នាំ2021ដោយបង្ហាញពីសមត្ថភាពសម្ដែងផ្ទាល់មកគណៈមេប្រយោគដំណាក់កាលទី3បេក្ខជនបេក្ខនារីជាប់ជ័យលាភីនឹងជួបក្នុងបញ្ជីផ្ដាច់ព្រាត់5នាក់តម្រូវឲ្យប្រកួតតាមវិញ្ញាសាដែលគណៈមេប្រយោគបានដាក់ជូនភ្លាមៗនៅក្នុងពេលប្រឡងប្រជែងដែលមានរយៈពេល20នាទីនៅថ្ងៃទី17ខែតុលាឆ្នាំ2021សម្រាប់ជ័យលាភីលេខ1ដល់លេខ3នឹងទទួលបានពានរង្វាន់1អមជាមួយនឹងទឹកប្រាក់ជ័យលាភីលេខ4ដល់លេខ5នឹងទទួលបានប័ណ្ណសរសើរ1អមនឹងទឹកប្រាក់បេក្ខជនដែលជាប់ជ័យលាភីលេខ1ដល់លេខ5មានឱកាសចូលរួមសម្ដែងក្នុងកម្មវិធីផ្សេងៗគួររំលឹកដែរថាលក្ខខណ្ឌបេក្ខភាពដែលបានដាក់ពាក្យចូលរួមប្រកួតគឺត្រូវមានអាយុចាប់ពី18ឆ្នាំឡើងទៅមានសញ្ជាតិខ្មែរពំមែនជាបេក្ខជនជ័យលាភីលេខ1នៃមហោស្រពចាប៉ីដងវែងដែលបានរៀបចំកន្លងមកបេក្ខជនត្រូវថតជាវីដេអូសកម្មភាពការសម្ដែងច្រៀងចាប៉ីដងវែងរបស់ខ្លួនរយៈពេល15នាទីក្នុងករណីគណៈកម្មការពិនិត្យឃើញថាកាត់តវីដេអូដែលផ្ញើមកនេះចាត់ទុកថាបេក្ខភាពធ្លាក់ដោយស្វ័យប្រវត្តិ